ីតកតងនឹងការលាងចានឬក៏វត្ថុដែលលាងហ្នឹងវាអត់ស្អាតហើយយើងញ៉ាំឧទាហរណ៍ថាញ៉ាំតែញ៉ាំតែហ្នឹងបើសិនជាចានហ្នឹងមានកាដូចថាពីថ្ងៃយើងធ្វើស៊ុបអាធ្វើស៊ុបធ្វើអីចឹងទៅឬក៏យើងឆុងមីឬក៏យើងចានហ្នឹងវាមានប្រឡាក់ដោយជាតិកាអាហារហ្នឹងយើងត្រូវទៅសម្អាតដោយទឹកក្តៅលាងឲ្យសាប៊ូឲ្យស្អាតបើសិនជាមានជាតិអាហារដែលចូលនៅក្នុងហ្នឹងគឺក៏មិនគួរដែរចឹងត្រូវសម្អាតឲ្យស្អាតទៅអាហ្នឹងមិនមានកាកចានហើយបើសល់ពីម្សិលមិញក៏អត់អីដែរព្រោះដល់ថ្ងៃថ្មីវាផុតរបស់សិតហើយយើងញ៉ាំបានហ្នឹងអីទេតែបើវិខុត្រូវទៅអត់បានទេអាហ្នឹងចូលនៅក្នុងសន្តិការកៈសិក្ខាបទលាងបាតអត់ស្អាតលាងលព្រាអត់ស្អាតទុកកន្លងរាត្រីថ្ងៃឡើងស្អែកឡើងទៅឆាន់លព្រានឹងឆាន់បាតនឹងដែលប្រឡាក់នឹងគឺប្រព្រឹត្តទៅយទោសអត់បានទេតែបើញាតិញោមរិះសាបោសតអានឹងអត់អីទេពួកគាត់អត់មានសិក្ខាបទសន្និធិការកៈនឹងទេអឺសោះអាញោមជួនសម្អាតបន្តអ្នកដល់តែនៅច្រើនចុះគ្រូនៅមួយឡើយចុះគ្រូអើពេកខ្សែពេកខ្សែបោះហ្នឹងគណៈខ្សែបោះហ្នឹងអឺអត់គួរដែរហ្នឹងពេកខ្សែណាមានខ្សែចងដៃហ្នឹងហៅថាហដ្ឋៈពន់ហដ្ឋៈហដ្ឋៈពន់ធាំងនៅបលីថាហដ្ឋៈពន់ទេពន់ធាំងនៅក្នុងសង្ការបាត់មាលាហ្នឹងអញ្ចឹងមិនដាច់ដល់កងដៃមាគ្រាន់តែខ្សែអំបោះធម្មតាក៏លោកអត់ឲ្យពាក់ដែរពាក់គឺអត់បានទេត្រូវតែដោះចេញក្នុងថ្ងៃបោសិតក៏អំបោះទៅទេហ្នឹងក៏មិនគួរពាក់ដែរហ្នឹងអឺតទៀតអាញោមឈួនសំអាតកណាកណាអរគុណណាកណាសមកសួរអឺស្ទុំសមាធិនៅបោសុតបើសុំជាសម្រាយអត់សុតបល័យឡើងនៅលំចាស់ហ្នឹងចំនួនទី1ហើយពេលលោកឲ្យសិលលោកឲ្យដូចថាសមាតិយាមិងនោះអត់ថាមិញថាមិញនំចាស់តានឹងតាអាចឡើងក៏អត់ហើយមួយទៀតការសុំសមាធិនៅបោសុតនិងនិច្ចសិលនឹងសុំតែម្ដងជាមួយគ្នាអត់ចែកជាពីរនំចាស់ដូចថាសុំបោសុតតែលោកឲ្យនិច្ចសិលផងបោសុតផងអានឹងចាំមិនដែលនំចាស់កណាសុំអស់សំណួរអរគុណនៅសាច់ចានចានដល់3លោកអរធីមិញឡើង4សំណួរឡើយញោម3សំបល័យតែខ្លីខ្លីទេអាសំយើងសូត្រតែបល័យអត់សូត្រសម្ដែងបានឬទេបានសូត្រតែសម្ដែងក៏បានសូត្រតែបល័យក៏បានសំខាន់រឿងយល់ទេព្រោះមិនជាកម្មដែលត្រូវបញ្ញត្តិមកទេនៅក្នុងប្រទេសរៀងរៀងខ្លួនគឺបល័យនេះជាមគ្គធភាសាដែលយើងត្រូវសូត្រហើយបើយើងសូត្រទាំងអត់យល់ក៏មិនគួរដែរអញ្ចឹងអាបិសត្រូវសោតហើយត្រូវយល់ផងនឹងយ៉ាងបានដូចគ្នាអត់អីទេហើយមួយទៀតបើលោកសោតអាខុសនៅសមាធិយេមិទៅជាសមាធិយេមិងអញ្ចឹងទៅអាហ្នឹងគឺអាយ៉ាងមិនដែរអត់ខុសអីទេញាតិញោមវាមិនមែនជាកម្មដោយបើវិខុសសំនឹងបានបញ្ហានៅក្នុងកម្មវិជ្ជាវិខុសសំនឹងមានវិបត្តិការសោតហ្នឹង
ដែលមានខុសអក្ការវិភេទទាំង10ហ្នឹងខុស4ដែលវិបត្តិនៅក្នុងកម្មហ្នឹងគឺសថលជាតនិតនិងតនិតជាសថលនិកហិតជាវិមុតវិមុតជានិកហិតឧទាហរណ៍ថាពុទ្ធំសរណង្គាចាមិពុទ្ធំគឺជានិកហិតលោកអសូតជានិកហិតទេលោកសូតទៅជាវិមុតនិកហិតជាវិមុតវិមុតជានិកហិតពុទ្ធំទៅជាពុទ្ធាពុទ្ធាទៅជាពុទ្ធំអីចឹងទៅអាហ្នឹងគេថានិកហិតជាវិមុតវិមុតនិកជានិកហិតពុទ្ធំទៅជាពុទ្ធាទៅជាពុទ្ធាហ្នឹងហ្នឹងគឺវិបត្តិនៅក្នុងអក្ការចឹងទៅតែញាតិញោមអត់ខោតែបើសាមណេរបួសឡើងទេថាអត់ត្រូវភិក្ខុថាពុទ្ធាយើងទៅពុទ្ធាអត់ឡើងទេសាមណេរទេឬក៏សោតញាតិណត្តិចតតកម្មអវិជ្ជាដូចថាបត្តកាឡាំងទៅសោតបត្តកាឡាណេះទីឡាំងទៅញាឡាវិញអាហ្នឹងសោតញាតិជាភិក្ខុក៏អត់ឡើងជាភិក្ខុដែរក្នុងឧបសម្បទាហ្នឹងអាហ្នឹងគេថាវិបត្តិក្នុងកម្មវិជ្ជាតែញាតិញោមអត់មានវិបត្តិខ្លាំងហ្នឹងឯងសំខាន់មានតែពីរចេតនានិងវិជ័យភេទវិជ័យភេទហ្នឹងលោកគ្រាន់តែពោលឲ្យលឺទេលោកយកសំឡេងលឺទេលោកអត់មានថាឲ្យត្រូវតាមអក្ការៈវិរុទ្ធក្នុងអក្ការៈប្រភេទនៃបាលីទាំង10ទេប៉ណ្ណឹងហើយមួយទៀតសោតទាំងពីរនៅក្នុងថាបើសិនជាអាចារ្យអ្នកដឹកនាំគាត់កាត់ដឹកនាំទាំងពីរគឺគាត់ដឹកនាំខ្លះគាត់ដឹកនាំតែឧបោសថទេអញ្ចឹងដល់ពេលអ្នកសូត្រតាមគាត់សូត្រត្រឹមគាត់អត់សូត្របញ្ចូលពាក្យសុំឧបោសថទេហ្នឹងប៉ុន្តែគាត់សមាទានត្រឹមសូរាមេរយមជ្ឈបមាទដ្ឋានៈគាត់ឈប់ហើយប្រសងលោកឲ្យម្លាយជា2លោកឲ្យដូចថ្មចំណាំឲ្យហើយឧបោសថអីហ្នឹងថ្មឲ្យកន្លែងកាមេថ្មសូត្រកាមេផងសូត្រអព្រាមផងអញ្ចឹងញាតិញោមម្សិល5ក៏ទទួលកាមេញាតិញោមផោសទទួលអព្រាមក៏អសូត្រកាមេទេហ្នឹងហើយដល់ចូលទៅដល់កន្លែងសុរាមេរយៈមជ្ឈបមាលោកដាក់មកណាត់សិនលោកដាក់ថាតិមានិបញ្ចសិក្ខាអាម៉េចខ្ញុំភ្លេចអញ្ចឹងនិយាយជាខ្មែរថាបញ្ចប់នៅសិល5អញ្ចឹងញាតិញោមសិល5ឈប់សិនអញ្ចឹងចូលវិកាលទៅតែខាងញាតិញោមបោសិតម្ដងខ្ញុំបន្តទៅហ្នឹងអញ្ចឹងតែយើងអ្នកសូត្រហ្នឹងត្រូវប្រយ័ត្នដែរឧទាហរណ៍ថាគេនាំបោសិតហើយតែយើងសំសិល5សូត្របោសិតដែរអាហ្នឹងត្រូវប្រយ័ត្នអាហ្នឹងកុហកលោកតែបើអត់ចេតនាកុហកចេះសូត្រតាមគេតាមឯងអាហ្នឹងដឹងទេប៉ុន្តែមើលផងនឹងគេនាំបោសិតចេះបោសិតគេដែរតាមទឹកខ្លួនឯងសិល5សោះអញ្ចឹងបើយកល្អបើគេនាំបោសិតមិនបាច់សូត្រទេចាំដល់ទទួលសិក្ខាបទទទួលយកតែម្ដងទៅហ្នឹងអញ្ចឹងក៏បានបើប៉ុណ្្នឹងខ្ញុំចាន់ឌីខ្ញុំចាស់ព្រឹងហើយអរគុណអ្នកចាស់ព្រឹងដែរអោយអបអរកណាខ្ញុំកណាសុំសួរពីសិក្ខាបទសិលសុរាណាទី1គឺកូនចៅគេយកកៅហ្នឹងគេទៅចាក់សុរាហូបហើយដល់ម្ដាយហ្នឹងអត់ដឹងក៏យកកៅហ្នឹងឯងគេហូបស្រាអស់ហើយប៉ុន្តែ
វានៅជាប់តិចតិចអីនឹងបាតកែវហ្នឹងហើយគាត់អត់ហ្នឹងគាត់យកកែវហ្នឹងទៅចាក់ទឹកហូបដល់ពេលគាត់ហូបទៅគាត់ហ្នឹងថាកែវស្រាណាហើយគាត់ហូបចូលពោះបាត់ហើយតែគាត់ដាច់សិលឬទេគាត់ដាច់សិក្ខាបទឬទេសុរាហ្នឹងហើយទី2វិការទៀនវិការហ្នឹងគឺពេលដែលអ្នកកាន់ឧបោសថហ្នឹងគឺគាត់ម៉ោងហូបបាយហ្នឹងគាត់ហូបមុនម៉ោងឧទាហរណ៍ថាម៉ោង12ត្រូវផុតកាលដល់អញ្ចឹងគាត់អង្គុយហូបបាយតាំងពីម៉ោងមិនទាន់12ដល់ពេលគាត់ហូបយឺតគាត់ហូបយឺតទៅដល់ពេលតម្រាំតែហូបហើយដល់មើលម៉ោងម៉ោងហ្នឹង12 5នាទីឬក៏10នាទីអញ្ចឹងទៅតើគាត់អាចដាច់វិការឬទេអញ្ចឹងកណាសូមអរគុណពីសំណួរហ្នឹងឯងទៀតចា៎ឡើងកែវគឺមានលាយជាតិសារានៅក្នុងហ្នឹងអាហ្នឹងវាអាចមានជាតិសវងក្នុងហ្នឹងអញ្ចឹងបើសិនតែយើងអត់មានចេតនាសម្រាប់សិក្ខាបទហ្នឹងពិខុជាចតកៈដូចគ្នាប៉ុន្តែញាតិញោមតាមន័យអត់អីទេបើសិនជាអត់ដឹងអត់បញ្ហាទេតែបើដឹងភ្លាមថាអូមានជាតិសារាឆក់ភ្លាមដឹងមកអឹកទី1ត្រូវខ្ជាក់ចោលអត់អីទេនៅថាតែច្រឡំណាទៅច្រឡំតែច្រឡំអីក៏ដោយមកអឹកភ្លាមហ្នឹងដឹងភ្លាមត្រូវខ្ជាក់ចោលមកវិញខាក់ចោលហើយកឡងឲ្យអត់អីទេបើយើងអត់ដឹងពីខកក្នុងវិការវិការឡើងបានទេអត់ដឹងក៏ដាច់ដែរតាមខកទាំងសាមណេរអញ្ចឹងអាទៅតបងគឺត្រូវតែខ្ជាក់ចោលមកវិញហើយកុំបន្តហើយបើអត់ដឹងទេអត់មានរសជាតិអីសោះពូវិចាលតែជាប់នឹងកែវាអត់សូវមានរសជាតិយើងអត់ដឹងអាហ្នឹងក៏អត់អីដែរតែបើដឹងថាអូគិតថាអឹងដូចជាស្រាណាកុំបន្តទៀតនឹងពេលណាឈប់ពេលហ្នឹងគណៈណាក្អឹកណាហើយមួយទៀតម៉ោងហូបបាយយើងហូបមុនម៉ោងហ្នឹងមុន10នាទីហ្នឹងក្រោយ10នាទីអូហូបមុនទៀតហូបមុនដល់ហើយគាត់ហូបយូរទៅគាត់អត់បានមើលម៉ោងដល់តែពេលគាត់ហូបបាយហើយគាត់ក៏ឈប់មើលម៉ោងទៅវាលើស10នាទីអញ្ចឹងទៀតតើគាត់អាចដាច់វិការឬទេហ្នឹងយើងអត់គិតម៉ោងទេយើងគិតទៅលើព្រះអាទិត្យបើសិនជាថាឧទាហរណ៍ថានៅសល់10នាទីទៀតហ្នឹងព្រះអាទិត្យជ្រែបើយើងគិតថាម៉ោង12ចុះហើយគាត់ហូបដល់ម៉ោង12 10នាទីបើព្រះអាទិត្យជ្រែក្នុងម៉ោង12លើសតែមួយចម្រៀកសក់អត់គិតនាទីគិតចម្រៀកសក់តែមួយចម្រៀកសក់គឺឧបោសថរបស់គាត់ហ្នឹងដាច់ហើយហ្នឹងដាច់នឹងវិការហើយអញ្ចឹងយើងកំណត់ម៉ោងអត់មានថាអត់មកកូនយល់ថាប្រហែលយើងកំណត់ថា12គឺអញ្ចឹងគឺអញ្ចឹងហ្នឹងគឺដាច់ហើយបោសិតរបស់គាត់នឹងអញ្ចឹងគាត់ដឹងខ្លួនសង្ស័យត្រូវតឋានសាថ្មីយើងអត់ដឹងការពីតឋានសាថ្មីទៅចាំឧទាហរណ៍ថាមេឃស្រទុំអត់មានថ្ងៃយើងមើលមេឃដឹងទៅទៀតអញ្ចឹងយើងទៅសម្គាល់យ៉ាងម៉េចទៀតចំណាអរគុណយើងកំណត់ទីទូទៅថាយ៉ាងម៉េចថាម៉ោង12យើងកំណត់ម៉ោង12ទៅយើងក៏មើលថ្ងៃបសន្ធិមីសតុមយើងកំណត់យកប៉ុណ្ណឹងទៅចឹងដល់ម៉ោងហ្នឹងយើងប្រយ័ត្ននឹងការហូបទទួលទានចឹងណាហ្នឹង
ៅប្រជុំលោកចាស់គ្រូអូតាឥឡូវញោមម៉ាក់លីនលីលីនគណៈបញ្ចុះម្ចាស់គ្រូគណៈអបគុណគណៈមានបីសំណួរតែខ្លីៗលោកម្ចាស់គណៈចាប់ដឹងថាទី1ដោយថាអ្នកដែលដែលគាត់ចង់រក្សាប្រសិទ្ធតែមុននឹងរក្សានឹងគាត់បានទៅសាក់ចិញ្ចើមសាក់ក្បោមមាត់ដូចជាគ្រឿងតុបតែងលោកម្ចាស់សាក់ចូលទៅក្នុងក្បោមមាត់ឲ្យពើការឈូកសាក់ចិញ្ចើមឲ្យខ្មៅអីហ្នឹងរោគភ្នែកអីហ្នឹងតើបើគាត់មករក្សាប៉ោសុតនោះតើខុសដែរឬអត់លោកចាស់គ្រូខ្លាំងនឹងហើយទី2ឋានៈគណៈធ្លាប់រក្សានិច្ចសិលពីមុនហើយទៅលោកយាយលោកយាយដែលគាត់រក្សាប៉ោសុតនោះគាត់អត់ចេះសូត្រហើយលោកចាស់ដែរអត់បានអញ្ជើញមកនឹមសូត្រគាត់បានមិនអញ្ជើញមកក៏ឲ្យសូមឲ្យគណៈនឹងនឹមជួយសូត្រប៉ោសុតសិលនឹងជាមួយជូនគាត់តែគណៈអត់បានរក្សាប៉ោសុតនៅឡើយទេតែធ្វើអញ្ចឹងអត់ខុសទេលោកម្ចាស់ទី2ហើយទី3រឿងសូត្របារាភិវសូត្រអីនឹងធ្វើជាបត់បែបបត់នេះតើនឹងខុសដែរអត់លោកម្ចាស់រាល់ឆ្នាំគណៈទៅសូត្របារាភិវសូត្រគេដែរមក4នេះក្រោកទៅលោកម្ចាស់សូមអរគុណនៅលើម៉ោងមកដែរឡើយសុំថែមម៉ោងតិចទៀតចា៎ថ្ងៃអាទិត្យអញ្ចឹងយើងខុសម៉ោងអស់ថ្ងៃត្រឹមហ្នឹងអញ្ចឹងបានយើងដាក់ពីម៉ោង7ទៅវាអាចខែម៉ោងទៅចុងក្រោយបានខ្លះសំណួរដែលយើងចាក់សាក់ចាក់ដាក់ជាចាំដាក់អីហ្នឹងអាហ្នឹងវាជាប់នៅក្នុងសាច់អត់ទៅហើយញោមដឹងទៅធ្វើមកចេញនឹងវាជាប់នៅក្នុងនឹងបាត់ទៅហើយអញ្ចឹងនៅក្នុងពេលហ្នឹងយើងនឹងតែធ្វើមកចេះវាជាប់នៅក្នុងសាច់ក្នុងឈាមក្នុងស្បែកហ្នឹងអញ្ចឹងយើងមានតែតាមហ្នឹងអញ្ចឹងទៅយើងនឹងធ្វើមកចេះនឹងវាជាប់នៅក្នុងសាច់បែរតែដូចថ្មិញមិញស្មានថាថ្មិញមិញសារ៉េបានអាចដោះបានអានឹងយើងញោមសួរមិញអញ្ចឹងអាចធ្វើបានយើងធ្វើណែតែបើវាជាប់ចូលនៅក្នុងសាច់នៅក្នុងអីទៅហើយអាហ្នឹងក៏មិនអីដែរដូចសំបីរឿងវិខុលោកកាន់រូបយៈអីលោកយកទៅចាក់សាក់ចាក់អីហ្នឹងក្រោយមកលោកទៅរៀនវិន័យលោកអីលោកដោះស្រាយអត់ចេញហ្នឹងធ្វើម៉េចវាជាប់នៅក្នុងសាច់បាត់ហើយហ្នឹងអញ្ចឹងក៏វាពិបាកក្នុងការវិនិច្ឆ័យដែរកន្លែងហ្នឹងហ្នឹងតែឡប់លើតាកំអីក៏វិនិច្ឆ័យវារឿងហ្នឹងអញ្ចឹងវាជាប់នៅក្នុងហ្នឹងហើយយើងដោះស្រាយអញ្ចឹងយើងចូលក្នុងសាច់ក្នុងឈាមទាំងអស់ហ្នឹងហើយអញ្ចឹងអត់មានប្រព្រឹត្តទៅជាតោះអីទៅការទេពីព្រោះរបស់ខ្លះវានៅក្នុងខ្លួនរបស់យើងដូចថាហើយបើនឹងវាប្រាកដតាមគិតថាសម្រាប់ថ្មមកគិតថាអីទេជាប់នឹងសាច់ហ្នឹងមួយទៀតក្នុងការដឹកនាំខ្លួនឯងមិនទាន់រក្សាប៉ោសិតឯដឹកនាំគេអត់ខុសទេអាចារ្យខ្លះក៏រក្សាសិល5តែប៉ុន្តែគាត់នាំវាសូត្រគាត់តែនាំអត់អីសំបីញោមរក្សាសិល5ហើយសូត្រប៉ោសិតមួយគេសូត្រក្នុងន័យថាឲ្យរស់មាត់ក៏អត់ខុសដែរពីសូត្រវិការក៏សូត្រតាមគេប៉ុន្តែអត់មានតាំងចិត្តរក្សាទេ
គ្រាន់តែពោលដើម្បីឲ្យស្ទាត់មាត់គ្រាន់តែលក្ខណៈស្វាធ្យាយអាហ្នឹងក៏គូអត់មានខុសឯងនាំគេសូតែមានយើងនេះណាយើងត្រូវតាំងចិត្តថាយើងនាំគេសូទេត្រូវនិយាយប្រាប់គេអញ្ចឹងឲ្យលោកបានដឹងដែរហ្នឹងនាំគេសូទេមួយទៀតអាតកតងនឹងការសូត្រារភៈវសូត្រហ្នឹងបាត់ដែលលោកឲ្យសូត្រមានតែបាត់សារផាញ់ទេហ្នឹងបាត់សារផាញ់មិនមែនតែមួយហ្នឹងប៉ុន្តែបាត់ទំនងដូចជាសារផាញ់លក្ខណៈទំនងអញ្ចឹងគឺរមែងគួរតែបើសិនជាសូត្រអឺក្នុងលក្ខណៈផ្សេងរលាក់រលែងនឹងជាលក្ខណៈខូចតួអសខូចអក្សរហ្នឹងឯងគឺមិនគួរទាំងអស់ហ្នឹងអញ្ចឹងគឺអត់បានទេណាញាតិញោមនឹងប៉ុន្តែបើសូត្រតំណងបាត់សារផាញ់មិនលាក់លែងខូចតួអសអាហ្នឹងអាបានខូចខូចតួអសអត់បានដូចថាតាអាស្មារតីហោនឹងអាចត្រូវទៅខ្លួនឯងទេដូចថាអសនឹងវាអកុសលាអញ្ចឹងទៅវាពួកអស់ឲ្យខូចតួអសហ្នឹងយ៉ាងនិយាយចាហ្នឹងគឺអាត្រូវទៅនឹងអត់បានទេអញ្ចឹងកុំឲ្យខូចតួអសយើងសូត្របែបលក្ខណៈធម្មតាស្មូតធម្មតាបែបលក្ខណៈបត់សារផាញ់អាហ្នឹងគូណែមើលតំណងបែបអញ្ចឹងអឺប៉ណ្ណឹងហើយតែគេសូត្រដល់នេះលោកម្ចាស់ដែលគេតែងសូត្រដាក់ក្នុង YouTube អីក្ដីគឺលោកម្ចាស់សានជាតែងសូត្រអីក្ដីហ្នឹងត្រូវណាលោកម្ចាស់បាត់ហ្នឹងរបៀបអញ្ចឹងហ្នឹងហើយបាត់ធម្មតាអញ្ចឹងមិនរលាក់លែងខូចតួអសទេអត់អីទេខ្ញុំឲ្យតែរលាក់រលែងទៀតណាអរគុណតែឃើញពុំអស់វិញវិញដែរលោកម្ចាស់បានគណៈសូមអរគុណបានបញ្ជាក់ច្បាស់ជាងគណៈធូរចិត្តបន្តិចណែតាអឺខ្ញុំចង់ក្រោយខ្ញុំផនផាននេះចង់ក្រោយគេកូនពៅគណៈសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូអឺគណៈតាមពិតមានសម្ដួលដោយបងម៉ារីមីងចុងក្រោយមិញដែរតកតងនឹងគណៈសូមសួរអឺសូមទូលសួរតកតងនឹងស្មូតណាលោកម្ចាស់គ្រូស្មូតនឹងអាចរាប់ចូលជាសារផាញ់ដែរទេព្រោះគណៈឃើញលោកម្ចាស់គ្រូមួយចំនួនព្រះអង្គស្មូតណាឃើញក្នុង YouTube ហើយនៅក្នុង Facebook គណៈឆ្ងល់យូរហើយដែរទៀតប៉ុន្តែដោយសារឥឡូវមានរៀនជាងដល់បាទសូមទូលសួរបញ្ជាក់លោកម្ចាស់គ្រូហើយគណៈសូមចូលរួមជាមួយនឹងបងច័ន្ទឌីតិចបងម៉ោងហ្នឹងបងដឹងម៉ោងច្បាស់ម៉ោងហ្នឹងខ្ញុំបានแชร์អេបមួយនៅក្នុងក្រុមទេពកម្មណាបងចូលមើលដាក់ថា Lunar Soulcal អាហ្នឹងគឺមានម៉ោងច្បាស់ម៉ោងព្រះអាទិត្យរះហើយនឹងម៉ោងព្រះអាទិត្យលិចហើយនឹងម៉ោងថ្ងៃវិកាលយើង Noon Time ហ្នឹងគឺច្បាស់ក្នុងនឹងម៉ោងអាចធ្វើខ្លះពី10ទៅខ្លះ10ជាងធ្វើខ្លះពី10ជាងអញ្ចឹងទៅហើយទោះបីបងនៅប្រទេសណាក៏ដោយបងកណដាក់បងដាក់ចង់និយាយថាបងដាក់ទីតាំងបងបើកទីតាំងទៅគឺវាអូតូប្រាប់យើងហ្មងអាហ្នឹងណាអញ្ចឹងយើងអត់ទោះបីជាថ្ងៃហ្នឹងមេឃភ្លៀងខ្លាំងមេឃអត់ព្រះនៅប្រទេសកន្លែងណាមួយប៉ុន្តែវាសូហ្មងកន្លែងទីតាំងហ្នឹងគឺអេបហ្នឹងវាបញ្ជាក់ថាម៉ោងហ្នឹងគឺម៉ោងនៅព្រះទឹកព្រះនៅតាមទីតាំងហ្នឹងអញ្ចឹងណា
ទាំងកណាសូមចូលរួមប៉ុណ្ណឹងទៀតហើយអឺទាំងឯងតាមពិតកណាមានសម្ដួល២-៣ទៀតប៉ុន្តែដោយសារម៉ោងយើងហើយអញ្ចឹងសួរតែក្នុងមេរៀនយើងប៉ុណ្ណឹងទៀតណាសូមអរគុណទៀតអត់មកនិយាយផ្លេចបាក់ញោតអានិយាយទៅបាត់ដែលស្មូតហ្នឹងឃើញណាដូចស្មាននិយាយខាងដើមចឹងមានតែតំណងហ្នឹងបាត់សារផាញ់រលាក់លែងដែលដករហូតដល់ខូចជាងជំនះនេះតួអសហ្នឹងគឺมันគួរទេឲ្យតែរឿងអស់ឡាយអអសហ្នឹងណានឹងមិនគួរទេតែបើស្មូតត្រង់ត្រង់គាត់រៀងវែងប៉ុន្តែมันក៏អរអួលធ្វើឲ្យវែកវែកក្នុងកនឹងអឺថ្មីម្បាក់ថានិយាយទៅវាអាចខុសនៅក្នុងខ្លួនឯងនិយាយទៀតតែអ្នកស្មូតបានគេដឹងបែបបត់ក្នុងការពោលនឹងហ្នឹងហើយអញ្ចឹងណាធ្វើម៉េចឲ្យតែធ្វើជារៀងរលាក់រលាក់ខ្ញុំយល់ពាក្យរលាក់រលាក់ឯងប៉ុន្តែបើបត់សារផាំងគឺបត់ធម្មតាសូមស្វាគមន៍បងនិគមអញ្ចឹងវាអត់មានតម្លាក់ពេលវាក្រាន់តែអស់បន្តិចតែធម្មតាតែនោះគឺអ្នកដែលកំពុងកសោតបានវែងវែងហ្នឹងអាចតម្លាក់អសនឹងបានអញ្ចឹងហើយដែលធ្វើឲ្យមូលហេតុដែលព្រះអង្គទ្រង់ធ្វើបែបនេះកុំឲ្យយើងឡងជាប់ជំពាក់ជាមួយនឹងសម្លេងបែបហ្នឹងវាមានតំណងធ្វើឲ្យមនុស្សនឹងឆ្លក់វង្វេងឃើញអ្នកខ្លះស្មាននិយាយទៅវាបាជាតិអ្នកសិក្សាស្មូតដែរអីស្មានសមជាស្រ័យតែឃើញធ្វើឲ្យមនុស្សលងជាប់នឹងសម្លេងហ្នឹងហ្នឹងឃើញគេស្មូតព្រោះនឹងអញ្ជើញទៅណាទៅណីហ្នឹងគេហៅទៅស្មូតខ្លាញ់បនខ្លាញ់អីហ្នឹងខ្លាញ់ឆ្លៃទៀតខ្លះស៊ី2-300 500ក៏មានមនុស្សជាប់ហ្នឹងអត់ជាប់ជាមួយចម្រៀងឯងជាប់ជាមួយការស្មូតហ្នឹងជាមួយសំឡេងពីរោះលងលោចហ្នឹងអញ្ចឹងទិសដៅរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺដើម្បីដោះចិត្តចេញពីរបស់ទាំងអស់ហ្នឹងពុទ្ធបាទរបស់ហ្នឹងអាការតម្រេកអាការលោភៈឲ្យជាប់ក្នុងរបស់ទាំងអស់ហ្នឹងជាងធម៌របស់ព្រះអង្គបដិបទាហ្នឹងអត់ឲ្យទៅជាប់ក្នុងសំឡេងជាប់ក្នុងរបស់ទាំងអស់ហ្នឹងទេដូចស្មានលើហ្នឹងសំដីតែជាចម្រៀងនឹងច្រៀងប្រកបដោយអត្តន័យលោកលើថាច្រៀងប្រកបដោយគុណរបស់ព្រះរតនត្រ័យកាលដែលព្រះអង្គបរិនិព្វានទៅក្តីច្រៀងរបស់ភិក្ខុអ្នកសោតធរក្តីបែបចម្រៀងរបស់ភិក្ខុអ្នកសោតធរក្តីគឺរមែងមិនគួរទាំងអស់ហ្នឹងមិនរោដល់សាធុកេតៈអីទាំងអស់ហ្នឹងលោករាប់ថាជាចម្រៀងទាំងអស់ទៅបីជាជ្រៀងដើម្បីឲ្យមនុស្សពិចារណាធម៌អីយ៉ាងណាក៏ដោយសិតតែមិនគួរហ្នឹងគឺអញ្ចឹងសំខាន់ពយល់ឲ្យមនុស្សយល់ទៅបានហ្នឹងកុំឲ្យជាប់តែទម្រង់ជាប់ជាមួយនឹងសំឡេងទាំងអស់ហ្នឹងហ្នឹងប៉ុណ្ណឹងហើយនេះមានអ្នកខមមិនសួរមួយខ្ញុំបានថ្លែងគុំលោកចាស់គ្រូថ្ងៃមុនខ្ញុំចាស់គ្រូមានសំណេកាថាអាចបរិភោគគ្រប់ជីគ្រប់ជីតាមតាមានតែគ្រប់ជីដែលបរិភោគស្អាតដូចបានពោះតាមខ្ញុំកណាលើព្រះសង្ឃខ្លះថាប្រភេទគ្រប់ជីនៅហូបមិន
មិនបានដោយក្របជីធម្មតាទេសូមលោកគ្រូពីយើងក្របជីមកដឹងថាក្របជីនឹងមានប្រភេទអីខ្លះខ្លះក៏មិនដឹងដែរព្រោះថាបានវិនិច្ឆ័យក្នុងវិន័យហ្នឹងហើយក៏បានស្ដាប់អង្គសេងសេងនៅគុំមាននឹងអីជាដើមនៃលោកបានវិនិច្ឆ័យអីអីមកហ្នឹងលោកបានព្រមព្រៀងពីក្របជីធម្មជាតិដាក់មកហ្នឹងលោកថាគួរក្នុងពីការបានហ្នឹងក៏ចឹងទៅហើយប្រភេទនៃគេផលិតមកយ៉ាងម៉េចយ៉ាងម៉េចទៀតក៏មិនដឹងដែរព្រោះហ្នឹងវាជាថ្នាំហើយវាជួយទៅដល់ប្រភេទសុខភាពតែបើគេផលិតមកក្រោយក្រោយមានគីមីឬក៏បញ្ហាអីស្មានដឹងដែរហ្នឹងតែប្រកបជីមកវាធម្មជាតិឯបានមកហ្នឹងគឺអត់ដែរទេអញ្ចឹងអឺហ្នឹងប៉ុណ្ណឹងចុះញាតិញោមហើយគប់ទទួលសំណួរត្រឹមហ្នឹងយើងជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយក៏សូមអនុមោទនាផ្នែកគុំលីចំណាយផងបាទធុសាធុសាធុសាអរគុណលោកចាស់ក្រុមគណៈនមស្ការបាទធុសាបាទធុសាធុសាអរគុណលោកចាស់ក្រុមនមស្ការផ្នែកគុំលីចាស់ក្រុមផ្នែកគុំលី